សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube របស់គ្នាមកមើលទិដ្ឋភាព Cambodia Town ទីក្រុងតូចមួយរបស់កម្ពុជានៅទឹកដីសហរដ្ឋអាមេរិក Cambodia Town ជាទីក្រុងឬអាចនិយាយបានថាជាទីប្រជុំជនមួយរបស់បងប្អូនកម្ពុជាយើងនៅឯទឹកដីសហរដ្ឋអាមេរិកស្ថិតនៅភាគខាងកើតនៃឡង់បិចរដ្ឋ California មានបងប្អូនប្រជាជនកម្ពុជាជាច្រើនកំពុងរស់នៅឡង់បិចហើយទីក្រុងមួយនេះប្រៀបបានជាទីកន្លែងមួយសម្រាប់បងប្អូនខ្មែរនៅទីនោះបានឃើញនៅរូបភាពការតុបតែងមួយចំនួនបង្ហាញអំពីវប្បធម៌ខ្មែរដ៏ល្អផូរផង់បើទោះបីជាពួកគាត់រស់នៅឃ្លាតឆ្ងាយមាតុភូមិយ៉ាងណាក៏នៅតែថែរក្សាបាននៅអត្តសញ្ញាណជាតិខ្លួន Cambodia Town ត្រូវបានគេស្គាល់ផងដែរថាជា Little Phnom Penh ឬ Little Cambodia ជាឈ្មោះផ្លូវការសម្រាប់ច្រករបៀងអាជីវកម្មដែលមានប្រវែងប្រហែលជាង1គីឡូម៉ែត្រតាមបណ្ដោយផ្លូវ Anaheim Street រវាងអាត្លង់តិកនិង Junipero នៅខាងកើតនៃឡង់បិចរដ្ឋ California តំបន់នេះមានភោជនីយដ្ឋានខ្មែរហាងលក់សម្លៀកបំពាក់ហាងលក់គ្រឿងអលង្ការនិងហាងដូណាត់ក៏ដូចជាព្រះវិហារប្រាសាទនិងមជ្ឈមណ្ឌលសេវាកម្មសម្រាប់ជនជាតិអាមេរិកក្រៅពីនេះមានអាជីវកម្មជាច្រើនទៀតនៅក្នុងតំបន់នេះដូចជាហាងជួសជុលរថយន្តដែលជាកម្មសិទ្ធិរបស់ជនជាតិខ្មែរយើងចានេះគឺជាអត្ថបទព័ត៌មានមួយដែលទាក់ទងទៅនឹងទិដ្ឋភាពចាស់ Cambodia Town ទីក្រុងតូចមួយរបស់កម្ពុជានៅទឹកដីសហរដ្ឋអាមេរិកនាងខ្ញុំក៏បញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា